បាទជម្រាបសួរបាទថ្ងៃនេះសូមសម្ភាសតួឯកយើងទាំងពីរនាក់ទាំង3នាក់បាទដោយសារតួឯកយើងថ្ងៃនេះមុខស្រស់ស្រាយល្អដល់ណា ចា សួរថានៅប្រហែលថ្ងៃទៀតចូលវិស្សមកាលបើន័យថាចូលរៀនវិញណា ចិត្តដល់ទេពូ ចិត្តដល់ហើយណា ចា អើគុជអ្នកទីម៉ានហើយ ចូលកងវិញថ្នាក់ទី5 អឺកញ្ញាធី ខ្ញុំ តា ចូលកងវិញទី8ពូ ទី8 ចា ចុះចេស៊ីបចូលកងថ្នាក់ទីម៉ាន នាទី14 ថ្នាក់ច្រើនជាងគេ ឃើញគេ បាទ ឲ្យលោក អឺឥឡូវសួរអគុយសិនអគុយអឺគោលដៅរៀនហ្នឹងរៀនដល់ចប់ថ្នាក់ទី12ឬក៏រៀនតែថ្នាក់ទី8ឈប់យកប្រពន្ធ ទៅថ្នាក់ទី12 ថ្នាក់ទី12ឈប់រៀនឬក៏រៀនតទៀត រៀនតត្រឹមឆ្នាំទី2 អីរៀនតិច រៀនទៅឆ្នាំទី2ចុះរៀនឲ្យគ្រប់ឆ្នាំទី4នៅវិថី រៀនគ្រប់ឆ្នាំទី4 អីចាំមិនថាឆ្នាំទី2 ច្រឡំ អូហើយចុះអឺធីតា បើយើងអាចមានសមត្ថភាពខ្ញុំរៀនតពូ រៀនត ចា សមត្ថភាពហ្នឹងមិនយើងអត់លុយរៀនឬក៏មិនឬក៏យើងអត់កម្លាំងរៀន អត់ហ៊ាននិយាយទេពូបើ អត់ហ៊ាននិយាយ ថាយើងមានសមត្ថភាពថាយើងមានលុយមានអីយើងអាចរៀនតបានពូចា អូចឹងហ៎ ចា ហើយគោលដៅហ្នឹងរៀនហ្នឹងចង់ធ្វើអីវិញ បើខ្ញុំហ្មងគឺចង់គ្រូវិរៀន ចង់ធ្វើជាគ្រូបង្រៀន ចា ចឹងហ่ะចឹងមានសង្ឃឹមណាដាក់គោលដៅណា ចា 70 80 90 អឺចាំមុខ ចិត្ត នេះរៀងនេះបើ អឺ ធ្វើជាគ្រូបង្រៀនសមហ្នឹងហើយសមមែនទែនចុះគុជគោលដៅដល់មុខហ្នឹងចង់ធ្វើអីវិញ តដែរ អត់ដែរហ่ะ បាទ ប៉ុន្តែរៀនដល់ចប់ឆ្នាំទី4មិនថាចប់ឆ្នាំទី2រត់តាមស្រីអឺចុះពេលពេលណាពេលពេលអត់បានសួរពេលហើយរាល់ថ្ងៃរៀនជាប់ថ្នាក់ទីម៉ានអ่ะលេខម៉ាន ជាប់ថ្នាក់ទីម៉ាន គ្រូសួរ អត់ដឹងហ៎ អញ អត់ដែរមើល រៀនអត់ដឹងជាប់លេខម៉ានកុហកអីជាប់លេខច្រើនពេកអី បើទេអត់ដែរមើលហ៎ ដែរអត់ តែ ទេ គឺដាក់ណា តែនេះ រៀន គ្រូដាក់ អត់ដែរ មួយឆ្នាំ មើល តាមដាន បាទ ខ្លួនឯង ដល់តាមដានមើលថាយើងរៀនរាល់ថ្ងៃជាប់លេខម៉ានអីលេខម៉ានអញ្ចឹងណា ដល់ចូលកងវិញក៏ដឹង អឺជាប់បាទ ចាំប្រចាំខែ ចាំ អី ប្រចាំ មិន ខែ ចាំ ចាំខែ ចាំខែអឺ ថ្នាក់ អឺឡំប្រចាំឆ្នាំ អេអត់ទេនិយាយប្រចាំខែ ប្រចាំខែដឹងប៉ុន្មានហ៎ អូចាប់បាទអត់ហ៊ាននិយាយទេ លេចបាត់ហើយ រៀនអត់ចេះ មិននិយាយចេះ ចេះលឺអាអាពេលថាជាប់លេខ41 វាចេះថា សាមអ្នកគុជ សោះម៉ានអ្នកយ៉ា 47 អូអាពេលថាអត់ខុសមែនអូចុះធីតារៀនរាល់ថ្ងៃជាប់ថ្នាក់ជាប់លេខម៉ាន ខ្ញុំ10វិញនឹងពូ10ជាងអី អូ ហ្នឹង ចុះលេខ10ជាង ចា សិស្សម៉ានអ្នក សិស្ស5ជាង ហើយ ពូ មកសិស្ស11នាក់ហ្នឹងហើយឥឡូវអាពូជូនពរណាមួយក្មួយទាំងពីរខំប្រឹងរៀននឹងជាស៊ីតអីណាខំប្រឹងរៀនហ្នឹងកុំឲ្យជាប់ថ្នាក់លេខអី ថ្នាក់ទី ថ្នាក់ទី14ហ្នឹងហើយហើយដូចផ្លោកអីនេះថ្នាក់ទី15នោះបាទបាទបាយបាយ។